នាំមកជូនទស្សនាដោយបាទលីទេសអឺកាបាកាស៊ូហ្គាស៊ីមានជាតិស្ករ 100% ដែលអ្នកជំនាញទឹកនោមផ្អែមក៏អាចពឹងកម្លាំងបានអាមិននឹងនេះហើយបានកូនពីតាមមកនោះទៅជុំខាងម្លេះនឹងអាមិនបងតាមនឹងអ្នកណាមានទឹកដោះឲ្យកូនបើកដែរទេខ្ញុំអត់មានទឹកដោះឲ្យកូនបើកទេសូមជួយកូនចាំផងអាមិនអីទេកូនខ្ញុំទឹកផ្សងទៅហើយអញ្ចឹងជួយខ្ញុំនេះទៅផ្ទះខ្ញុំទៅមកទៅចាំចាំអរគុណហើយបាក់ចាប់លឿនលឿនតាំងពីពេលនោះមកមីងក៏បាត់ដំណឹងឪពុកដានីឈឹងអត់មានដំណឹងទេក្មួយមិញរស់នៅដូចជាជាប់គុកគេហៅថាគុកអត់ចិញ្ចាំងនោះក្មួយដឹងទេបដៃដេតគឺជាអ្នកបម្រើតាមយុទ្ធហោហើយក៏ត្រូវបានប៉ុលពតយកទៅសម្លាប់ចោលមីងក៏នៅមើលថែកូនដេតដូចជាកូនបង្កើតរហូតមកបើកុំតែបានគុណបុណ្យថ្ងៃ7មករាទេកុំអីពួកយើងត្រូវស្លាប់ទាំងអស់គ្នាហើយអញ្ចឹងមីងមានបាត់ដំណឹងប៉ារបស់បងដេតទេមីងអត់ទេក្មួយពួកយើងបានដាច់ការតាក់ទងគ្នារហូតមកតែមីងនៅជឿជាក់ថាគាត់នៅរស់ទេគ្រាន់តែយើងមិនបានជួបគ្នាតែប៉ុណ្ណោះអញ្ចឹងហើយមីងសុំចិត្តក្មួយនៅពេលដែលក្មួយបានឃើញដានីស្និទ្ធស្នាលជាមួយគុណដេតនោះសូមក្មួយកុំខឹងអីណាក្មួយព្រោះពីរអ្នកនេះវានៅជាមួយគ្នាតាំងពីតូចតូចមកដូចជាបងប្អូនបង្កើតអញ្ចឹងណាក្មួយចាមីងដេនកំពុងតែនឹកដើមមកដល់ល្មមអឺដានីចុះមកយីវីនៅផ្ទះទីអូគាត់នៅឯក្រៅផ្ទះកំពុងតែជជែកលេងជាមួយនឹងម៉ែនឹងណាបាទចាំអូនជួយកាន់អាវអាយខ្ញុំមើលតែបងប្រហែលជាហត់នឿយខ្លាំងណាស់ហើយព្រោះត្រូវបើកឡានមកពីសៀមរាបហើយនៅចាញ់ទៅធ្វើការទៀតនេះបើបងមានការអីឲ្យខ្ញុំជួយបងប្រាប់ខ្ញុំមកណាចាំខ្ញុំជួយបងអូមកយីវីចុះអូនបានរៀបចំម្ហូបអាហារហើយនៅបងឃ្លានល្មមនេះតោះយើងទៅញ៉ាំទាំងអស់គ្នាតែម្ដងទៅអឺណែមិនបាច់ទេណាចាំដានីនឹងម៉ែរៀបចំឲ្យបងហើយនឹងបងស្រីចុះណាតោះយើងចូលទៅក្នុងទៅឆាប់ឡើងម៉ាស់ម៉ាស់អូនអន់ចិត្តជាមួយនឹងបងនៅពេលដែលដានីស្និទ្ធស្នាលជាមួយនឹងបងមែនទេអត់ទេម៉ាក់មីងបាននិយាយអូនស្ដាប់អស់ហើយតាមពិតទៅបងហើយនឹងដានីគឺធំធាត់ឡើងជាមួយគ្នាគឺដូចជាបងប្អូនអញ្ចឹងអូនដឹងទេបងដូចជាចង់ចាំសពិចសពិលបន្តិចកាលនោះមីងគាត់បាននិយាយប្រាប់បងថាម្ដាយរបស់បងសម្រាប់បងនៅលើផ្ទាំងថ្មដោយវេទនាណាស់នៅសម័យមុនចាប់ទៅចង់រត់អេ
ូនកុំយំកុំយំអីកូនពីណាចេះអាមិនគេយំខ្លាំងម្ល៉េះឬមើលក៏ម្ដាយគេគ្មានទឹកដោះកូនហើយអីក៏ថ្ងៃនោះខ្ញុំបានជាមាននិស្ស័យបែបនេះហើយពីនេះខ្ញុំពិតជាមិនដឹងថានាងនៃណាទេប៉ុន្តែខ្ញុំដូចជារងាខ្លាំងណាស់នាងគឺជានារីដ៏ស្រស់ស្អាតម្នាក់មិនដឹងធ្វើយ៉ាងម៉េចទើបបានជួបនាងទីទីលបងលបងហើយចុះលបងលបងកើតអីហ្នឹងលបងហេលបងចាំមិញហ្នឹងលបងតាំងពីថ្ងៃនោះមកលបងដូចជាភ្លឹកភ្លឹកយ៉ាងមិនដឹងទេនេះពូអញយើងគិតរួចហើយថាពូយើងគួរតែជួបបង្កបញ្ហាទៀតទៅយើងគួរតែងាកមកធ្វើស្រែចម្ការឬក៏រកស៊ីអីបន្តិចបន្តួចធ្វើជាចៅព្រៃគង់តែមានថ្ងៃណាមួយអស់លក្ខជាមិនខាននោះទេមិនណៃលបងខ្ញុំក៏ធ្លាប់គិតដូចជាលបងចឹងដែរតែនៅក្នុងចិត្តខ្ញុំអត់ហ៊ាននិយាយឥឡូវខ្ញុំចង់សុំលបងឯងទៅសុខកំណត់វិញហើយទៅធ្វើស្រែហើយដកម្លងវិញបងចំណែកខ្ញុំវិញលោកបងធ្វើអីខ្ញុំក៏ធ្វើនឹងដែរព្រោះអីខ្ញុំមិនមានសាច់ញាតិបងប្អូនអីទេលោកបងលោកបងទៅដល់ទីណាខ្ញុំទៅដល់ទីនោះដែរហើយ
ចំណាយអញអាឡិតលុយហើយនេះចំណាយអញអាវរៈហើយចំណាយនីលកាននេះវិញពួកឯងលុបចែកគ្នាទៅណាលោកបងហើយចុះអញ្ជើញនោះលោកចង់បានអីខ្ញុំអើណាលោកកុំធ្វើបាបប្តីខ្ញុំអីនេះចិញ្ចៀនចិញ្ចៀនល្អមួយយ៉ាងដែរឲ្យមកនេះក្បាលកុំធ្វើបាបពួកខ្ញុំអីខ្ញុំសុំនេះអាយ៉ាបងស្រីម្នាក់នេះស្អាតណាស់បងតែយ៉ាងគិតមិនខ្ញុំធ្វើបាបប្តីខ្ញុំនេះពួកខ្ញុំសុំរួយខ្លួនហេណាពីណាអញមើលចិត្តកាន់ពីទៅទុកនាងនេះឲ្យអញបាទបងណាអត់ទេលោកកៃដេកមិនប្រណីជីវិតយើងទៅអត់ចាំគេវិញជីវិតមនុស្សនេះម្ដងនេះយើងនឹងខិតខំថែរក្សាវាឲ្យបានល្អអូនពិតជាសប្បាយចិត្តណាស់ដែលអូនបានដើរលេងជាមួយនៅក្នុងហ្នឹងណា